នេះបងប្អូនផ្លែទំពាំងបាយជូរតំណងអត់មានណាគេមានអំបិលអត់ស៊ូមួយមើលបើមានអំបិលកាន់អំបិលមកចង់ហូបហ៎នេះនេះយើងបេះហើយយើងយកទៅញ៉ាំអំបិលទាំងអស់គ្នាច្រើនណាស់ណាគាត់មានមហាសឿនឹងគាត់ដាំទំពាំងបាយជូរសម្រាប់ពួកខ្ញុំហូបតែអានេះផ្លែវាពណ៌ស្វាយផ្លែទុំពណ៌ស្វាយអញ្ចឹងវាមានគ្រាប់បានតែនៅខ្ចីខ្ចីចឹងឯងហូបអត់មានគ្រាប់អត់ប៉ះគ្រាប់ចឹងវារីឆ្ងាញ់ណាតែធំបន្តិចទៀតវាដាក់គ្រាប់ទៅគឺហូបអត់ឆ្ងាញ់ទេពេលហូបទៅវាប៉ះគ្រាប់ចឹងវាពិបាកហូបបើនៅប៉ុណ្ណឹងអត់មានគ្រាប់ចឹងយើងហូបបានទាំងអស់ចឹងហើយឆ្ងាញ់ណាអូយតំណងហើយបើពួកខ្ញុំភាគច្រើនយកឆ្នៃបេះវាហើយយើងបុកវាឲ្យរៀងម៉ត់តិចទៅហើយបាច់វាទឹកវាចេញហើយយើងផ្សំគ្រឿងផ្សំអីដាក់ប៊ីចេងស្ករអំបិលហើយខ្ទឹមអីតិចទៅម្ទេសតិចទៅហើយយើងនេះហូបដូចបុកអំពិលចឹងឆ្ងាញ់ហូបមួយត្រីអាំងត្រីអីបានទៀតអានឹងយើងឆ្នៃយើងបុកវាឲ្យរៀងម៉ត់ហើយយើងពូតយកទឹកវាចេញកុំឲ្យវាជាតិជូរខ្លាំងពេកបន្ទាប់មកចាំយើងដាក់ផ្សំគ្រឿងទៅយើងបុកដូចបុកអំពិលធម្មតាអញ្ចឹងបើមានខ្ញីដាក់ខ្ញីបន្តិចក៏បានដែរហើយរសជាតិវាអត់ដូចនិយាយទៅអត់ចាញ់ឲ្យបុកអំពិលយើងធម្មតាឯងគឺជូរដូចគ្នាហើយហូបមួយត្រីអាំងត្រីអីត្រីងៀតអីណារសជាតិជូរឆ្ងាញ់ណាដូចគ្នានឹងអំពិលខ្ចីហ្មងណាណាគេចង់ហូបអត់មកនេះតម្លាក់លេខតម្លាក់ទីតាំងមកនេះបងប្អូនផ្លែទំពាំងបាយជូរតំណងអត់មានណាគេមានអំបិលអត់ស៊ូមួយមើលបើមានអំបិលកាន់អំបិលមកចង់ហូបហ៎នេះនេះយើងបេះហើយយើងយកទៅញ៉ាំអំបិលទាំងអស់គ្នាច្រើនណាស់ណាគាត់មានមហាសឿនឹងគាត់ដាំទំពាំងបាយជូរសម្រាប់ពួកខ្ញុំហូបតែអានេះផ្លែវាពណ៌ស្វាយផ្លែទុំពណ៌ស្វាយអញ្ចឹងវាមានគ្រាប់បានតែនៅខ្ចីខ្ចីចឹងឯងហូបអត់មានគ្រាប់អត់ប៉ះគ្រាប់ចឹងវារីឆ្ងាញ់ណាតែធំបន្តិចទៀតវាដាក់គ្រាប់ទៅគឺហូបអត់ឆ្ងាញ់ទេពេលហូប